តាគ្រាប់ពេជ្រតាគ្រាប់ពេជ្រលេងជាមួយគ្រាប់គ្រួសារមួយមកបងអូនបាន4ហ្នឹងឯង5ហ្នឹងឯងអ្ហ៎នៅទៀតមិនមែននៅទៀតយកមកគ្នាទេម៉ាណែនៅខ្ញុំ5 6 7ច្រើនអ្នកដីទេដីទេអ្នកដើរលេងដើរលេងនៅទៀតមិនមែននៅទៀតបែងចែកដាច់អ្នកដើររវាងអ្នកដើររវាងនឹងរវាងអ្នកដេកសែមកអ្នកដើរនឹងដើរអ្នកដេកនឹងដេកម៉ាមីតើចាំទៀតនឹងតើចាំទៀតហ្នឹងហើយចាំទៀតចាំទៀតម៉ែជួយមើលក្នុងកាបូបទីឃើញ passport ខ្ញុំហ៎មិនបានយក passport ទៅអីមកពេញតែរក passport មកតិចមើលទៅណាបាត់ទៅយកអត់ជួយឃើញ passport ខ្ញុំអត់ខ្ញុំទៅមួយម៉ាមីនេះជិះពីណាគេឲ្យទៅជួយអីពីណាគេឲ្យទៅជួយអេងហ៎អត់ចុះកាញ់ថាឲ្យទៅអស់គ្នាអីពីណាគេឲ្យទៅជួយអេងចាំម៉ាមីគេប្រាប់ថាឲ្យយក passport មកអស់គ្នាមានណាឲ្យទៅក្រុមថនក្រុមពួកខ្ញុំដែរម៉ៃនឹងតែដឹងខ្លួនទៅទីណានៅចាំទៅណាយាមទីមានមកត្រូវទៅតាមពួកខ្ញុំពួកខ្ញុំតែតាមម៉ាមីចឹងដែរម៉ាមីត្រូវហើយចាំមិញលើកថាទាំងអស់គ្នាច្បាស់ខ្លាំងគ្នានឹងក្រុមថតបងម៉ាមីក្រុមគ្នាគេតែគេរកប៉ាសពតអត់គ្រប់គ្នាត្រីបងត្រូវទៅយីចឹងអឺខែមិនអញក៏ដឹងចាំទីគេលេដាក់រៀបចំទៅឲ្យកូនខែលេរៀបចំឲ្យឲ្យត្រីបងទៅធ្វើចឹងនិយាយលេងនិយាយមែនបងអត់គេយកប៉ាសពតមកឲ្យឯងខ្ញុំយកមកតាមរយទៀតខ្លាំងបងអត់តាមលេតាមម៉ាមីមួយរៀបចំមកកូនណ៎ទៅលេតាទៅថៃតាគេលើគេគេលេប៉ាសពតកូនក៏គេលេក៏ចាំទៅថៃឯងកូនក៏ចាំហ៎កូនចាំឯងមកឡើងពីថៃមកចេញទៅសិង្ហបុរីចេញពីថៃមកឡើងទៅសិង្ហបុរីទៀតមកឡើងសិង្ហបុរីហើយអូបាយចាមកទៅឡើងសិង្ហបុរីហើយឥឡូវគេលេកូនចង់ទៅឡើងថៃអត់ចេញថៃមកទៅសិង្ហបុរីទៀតមកគាត់ឲ្យខ្ញុំទៅទៅអត់ទេយកទៅអត់ទេដល់គេសិនទៅណាគាត់ប្រែងខ្ញុំឯងបន្តែយកមកសង្គមមកអានេះប៉ាសពតយកមកលឿននឹងយកគេទៅរត់ហត់គ្រប់គ្នាយកអត់បានទៅលើម៉ាមីចាំមកផ្លែប៉ាសពតខ្ញុំយកមកដល់លើហីអរេអាជួយអីទីណាជួយជួយគេលេងយាយមែនហ្នឹងហ៎យកមកលឿនទីមកអាអានេះបោះខែលេងហ្នឹងមែនយាយណាយាយលេងអានេះបោះមីឥឡូវសំបីនិយាយចង់និយាយរត់ទៅចង់និយាយរត់ចង់និយាយចេះចង់និយាយថាបោះសិនណាចង់និយាយមនុស្សខ្លួនគេប្រាប់មកថាគេអត់ឲ្យទៅទេបន្តែបងឯងយកលេបងយកថាមនុស្សបងចូលចង់និយាយបងបាក់ហើយមេចង់អូអានេះបោះខែលេងមកឃើញនេះបោះខែលេងមកឃើញមកឃើញហើយមែនអត់មានអត់ឃើញនេះបងកូនអានេះបងកូនអានេះបងកូនមែនអាចគ្រូមី2ក្បាលលីសាកូនកូនបងអត់មានរកចូលវ៉ៃវ៉ៃខ្ញុំទុកចាស់តុងគាត់ទុកយើងគាត់ផងមេទុកពួកខ្ញុំដូចតោនៅមុខអូអានេះបោះលៀងបោះលៀងនេះបោះលៀងទៅគេបោះលៀងទៅគេចាប់បាត់ហីងាប់បោះលៀងមុនខ្មៅនេះក្បួយឥឡូវសមឯងលៀងហ៎មេអើយមេដល់គេកាក់ទុកនៅនៅណាត់បងខ្ញុំនៅសំកពួតបាននេះនៅសំកពួតវ៉ៃទុកយើងគាត់បងឯងខាងនេះទុកអឺខណាត់ធ្វើលក្ខណៈយាមដលងយាមអីនៅមុខផ្ទះមុខអីបងអត់អាចយកទៅទេបងទោះបីចិត្តចេញទៅតែភាពយងបាញ់មកខ្ញុំអត់អាចអាណត្តិជាមួយទេបងហើយឈាមទៀតហើយឈាមទៀតហើយឈាមតែជាប់បងអីបងមកដោះហើយហើយមកហើយហ្នឹងហើយអាឡាឈាមនេះនេះនេះបងញុឈាមបន្តអីបងញុក្បាលតងោសើលេងតែញមេក្បៃនេះបងញុមេធ្វើចាស់ក្បាលតងោសើលេងតែញមេក្បៃនេះបងញុអានេះបងជួយអីបងជួយអីមកមកលឿនអ្នកដែលយកមកតន់បានទិញសវត្ថិហោះតន់ណាអានេះបោះជួយឯងអានេះបោះជួយឯងសេងសេងយកមកតាអានេះបោះជួយឯងទៅក្រៅសុំទៅដាក់ឯមុនអឺយើងចេញពីថៃទៅសិង្ហបុរីហើយចេញពីសិង្ហបុរីយើងអាចទៅប្រទេសណាដែលយើងអាចទៅបានដោយមិនចាំបាច់អឺយើងអាចទៅក្រៅថៃហើយយើងមកវិញអូគាត់ទីទៅលេងហូវិនសិនអូទៅហូវិនគាត់ទៅស្អាតណាស់បងហូវិនសុខស្រួលណាហ៊ុនយើងបាច់ទៅកោអីលោកហ្នឹងហ្នឹងហើយយើងបាច់ទៅមកហើយកបោគេប្រែប្រែលោកហ្នឹងអូយលោកច្រើនណាកបោប្រែប្រែគេលោកឯឡៃហ្នឹងម៉ាមីខ្ញុំទៅឈប់ឈប់ម៉ាមីខ្ញុំថតឈប់ឈប់ខ្ញុំទៅទីតាំងឯម៉ាមីអីច្រើនអត់ឈប់ឈប់ឈប់ក្រុមថតពួកខ្ញុំគ្រប់គ្រាន់ទេចាំម៉ែគេថាអត់ដល់ម៉ែដល់យាមទេហើយ
ចេញពីអ្នកបងប្អូននឹងយាមទេមិនត្រូវទៅតាមម៉ាក់ខ្ញុំវិញធីមិនចុះធ្វើអីត្រូវទៅតាមគាត់ធីមិនចុះមកវាយមិនថាទៅពីមុខនឹងម៉េចហើយទៅពីនៅមុខនឹងអីតែខ្ញុំទេបងខ្ញុំអត់ចាំមានន័យអញ្ចឹងទេតែខ្ញុំគាត់យើងគាត់យើងប្រឡងនៅក្រៅបែរយើងតោនមុខគាត់ទៅទៅកោតមេអត់អសោបងឯងមកអត់ចាំទៅអាឡាគាត់គ្រប់គ្នាណាយកប៉ាសពតខ្ញុំអត់គ្រប់ទេនឹងអសោទៀតនឹងអសោទៀតមកមកមួយទៀតនៅថៃមិនទេមកអសោទៅប៉ាសពតអូលន់អសោមកមកតែគាត់ចាំអសោមកមកខ្ញុំនៅក្រៅនេះនេះនេះខ្មៅស្អីថៃស្អីថៃនេះនេះនេះថៃស្អីថៃស្អីថៃខ្មៅបងខ្ញុំនៅក្នុងក្បោះខ្មៅឆៃមើលលឿនតែគេតែបាត់ហើយមិនមែនមេស្អែកចាំយកមេអីបានគ្រប់បើទៅវិញអត់យល់ថាពេលអត់យល់រលកកលៈសាគេប្រមូលតែគ្នាគេសោះខ្វាកអត់យល់មិនដែរឥឡូវយកយកគ្រប់គ្នាណាយកគ្រប់គ្នាណានឹងគ្រប់ណាណាគ្រប់ណាគ្រប់ណាគ្រប់ណាថាចាស់ចាស់ពីរនាក់នឹងគេຕົកឲ្យយាមវត្តអូគាត់ឯងតោពីរហែកតែទីឡាញ់ឥឡូវហើយតែអត់យល់មិនដែរឥឡូវអញ្ចឹងយើងនិយាយគ្នាឆ្លោះហើយកូនបងប្អូនគ្នាអូយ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 អូនបងអត់ចូលមែនទេនេះពេលអីមកបាក់ស្ដាប់បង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 ឃើញនៅបងឃើញនៅចាំទេអូនជាណាបងណាជាគេមិនយកទៀតទៀតបងបងបងទៀតឲ្យបងហ្នឹងទឹកម្នាក់ច្រំដតាមជាប់ពូទៀតអូទៀតលោកអើយលោកគ្មាននាងណាស្គាល់ទៀតมันยอดตาตาเอาตาเด้อใช่ไหมเนี่ยเตียดเจียกละแกเตอหัวเห็นยงอันต่ออาจุดประเทศยังไงโอ้ยเจ๋งกันคนละตาบังกับอะไรอัดจนเลยนั่งตรงเอาไว้มาแล้วโอเคละก่อนละก่อนตาเลินรอยยังรอยังรอในไทยใส่ไทยเลือนนะតាគេទិញប៉ាសពតគេទិញម្ដងយន្តហោះមួយគ្នាហ្មងតាយកមកមិនក្រោយយន្តហោះម៉ាមីបបងថៃចាំបបប៉ាបងថៃចាំចាំមកដល់ស្ថានភាពនេះបងយំអូខេអូខេអូខេកូនដល់ទៅកូនព្រួយកូនទៅព្រួយមកសុទ្ធតែកូនគឺតាញ៉ាំបកូនតកែឬតថៃជួយសុំម៉ាមីឲ្យកូនវាកងក៏ថាម៉ាក់កូនចង់ទៅលេងថៃឥឡូវម៉ាក់ជូនកូនទៅដល់លេងណាកូនណាកន្លែងណាដែលស្អាតស្អាតមកជូនកូនទៅណាកូនណាអត់ទេអាម៉ាក់អោអាម៉ាក់អោសេថៃប៉ាសពតតាមមកហើយគេជិះមកកោះទេឡើយបងថៃសុំមកមើលបងកូនណាមកកូនណាថៃ2 4 6 6 8 9 9សេថៃដល់មកមីដល់12ល្អទៅ12នេះ9 9 9ទៅអស់មកមី9ហងសុយហងសុយហងសុយណាអត់ទេអត់អាចលឿនម្ដងបានហងសុយ9ហងសុយកូនតាំងកូនហងសុយទាំងអស់គ្នា9នាក់លេខ9គឺជាលេខម៉ាក់ម៉ាក់ម៉ាមីហងហើយគឺលេខ9លេខបងម៉ាក់លេខម៉ាក់លេខ9កូនលេខ9គឺលេខកប់លំដាប់ ISO 9001ចោលថា2នាក់នេះតែចូលទៅលេខម៉ាក់លេខម៉ាក់គឺលេខ9លោកអោថាលោកអោថាលេខ9នោះគឺជាលេខដែលគេចង់បានបំផុតគឺលេខលំដាប់ពិភពលោកគឺលេខដែលគេចង់បានគឺលេខដែលគេប្រាថ្នាលេខគឺលេខខ្ពស់កប់កពកកប់មហាសាលគឺលេខនោះគឺលេខដែលគ្មានគូទៀតគេលេខមកអ៊ីញ៉ុងទៀតមើលម៉ាក់ញុំងទៀតអញ្ចឹងមេទៅណាតែ9ហ្នឹងឯងអញ្ចឹងលេខ9ព្រោះឯងខាងមេមានតែ9ពួកអី9ហ្នឹងហងសុយបងអាចចូលជឿនឯងបានហើយ9ហងសុយបងចូលអីទេចូលទៅនឹងមេអាចចូលបានយកចូលទៅកូនចូលវេលាបានកូនមកកូនថាវាតែប្រាប់ប៉ាវាអីតើមកមីអែឲ្យម៉ាក់វាទៅដែរអាមិនទៀតហើយមកអញ្ចឹងកូនហើយវាចាឯងនៅខាងទឹកលុយខ្លះទេទឹកលុយខ្លះឯងមកគល់ចឹងហ្នឹងគល់ខុសគេបងអូនបីអ្នកខុសគេដែរខេលីចឹងនិយាយចេះបងតាគ្នាសួរគាត់ចេះកូនកណ្ដាលចង់ញ៉ាំបកកោបើគាត់វាកងណា
ឥឡូវកូនចង់ញ៉ាំបកងឬក៏កូនចង់ទៅលេងថៃគាត់ថាគាត់ចង់ទៅលេងថៃគាត់ចង់ទៅដើរឬក៏អើខ្លួនគាត់ទាំងខ្លួនគាត់ចង់ម៉ាក់ម៉ាក់ចាម៉ាក់ម៉ាក់អត់អាម៉ៃឥឡូវជួយអាម៉ៃបងប្អូនជួយបងម៉ាមីឲ្យយកខ្ញុំទៅបងហ្វេណាក៏រត់ទៅប្រាយយកសុំឯងមិនតែទៅចង់និយាយហ្វេណាក៏រត់ទៅប្រាយយកគាត់សំណពរឬមិនទៅបានសម្រាប់ទេមកជួយស្អីឯងហ្នឹងឥឡូវម៉ាមីនិយាយថាហ្វេម៉ាមីនិយាយថាអត់នេះ fan ក៏ស្នោពររឿងមួយមិនទាន់បានសម្រេចទេមកបោះស្អីមកការពារស្អីមកជួយស្អីម្នាក់អើកាត់ឈូកហ្នឹងអើយចេញមកខុសរឿង fan ក៏ស្នោពររឿងមួយមិនទាន់បានសម្រេចទេនេះងន់ធ្ងន់ប្រហែលបានត្រូវមកស្នោមកជួយម្នាក់អើកាត់ឈូកហ្នឹងឥឡូវខ្ញុំនិយាយទៅ fan មកវិញនិយាយទៅអត់ងន់ត្រូវអត់ថាលេខគាត់លេខ9អឺបោះលេខ9លេខ9គាត់ថាអាចលើនឹងបានលេខ9គឺជាលេខដែលគេប្រាថ្នាចង់បានមកកូននេះបងកូននេះកូននេះនងនេះកូននងនេះនងនេះកូនណានងនេះចាប់គាត់បានចំលេខ9អឺអាណត្តិបងខ្ញុំណាអឺយំចឹងអាណត្តិមួយដល់ចិត្តកូនស្រីបងបោះកូនមួយញូកមួយម៉ាអាណត្តិនេះដល់គ្នាយើងច្រើនណាកូនគ្នាយើង9អ្នកកូន9អ្នក9អ្នកគឺលេខខ្ពស់កូនក៏ត្រូវព្យាយាមបានឯកូនលេខខ្ពស់លេខ9ណាកូនណាដាក់សញ្ញាមួយទៅលេខ10ឯកូនញុក10កូនដល់កូនណាកូនដល់កូនបានតែកូន10កូនគឺតែរួចតែចាំកូនទៅមិនក្តៅក៏បាយដល់កូនកូនចាញ់មិនក្តៅណាកូនណាជឿម៉ាពួកកូនវាកងពួកកូនវាកងណាកូនណាជឿម៉ាស្ដាប់ពេលអត់ស្ដាប់បងពេលអត់ស្ដាប់ទៅជឿស្អីឯជាងមិនក៏មិនអត់ស្ដាប់ដែរអូនជិះឡើងសុបាយហ្នឹងហើយម៉ាឲ្យកូនជិះហោះមួយម៉ាទៅមួយម៉ាឲ្យឡើងសុបាយណាកូនណាឡើងសុបាយអូខេកូនអូខេខាន់មេបាន19ឆ្លងដល់11មេអត់យកអើបងស្រីបងស្រីថ្ងៃនេះមាមីសុំនិយាយពីការប៉ັດពីបេះដូងប៉ັດបើអូនចង់ស្ដាប់មាមីសុំនិយាយព្រោះឲ្យមានការសំណពោជាច្រើនមែនតែនហើយថ្ងៃនេះក៏បញ្យូរច្រើនដែរឥឡូវបងប្អូនចង់ដឹងពីបេះដូងប៉ັດរបស់មាមីអត់បើចង់មាមីសុំលោតសេរើម្នាក់មួយមាមីសុំនិយាយពីបេះដូងប៉ັດហើយមាមីក៏បានថាឈប់ live ដែរអត់ live ទេព្រោះឲ្យមានអ្នក live ច្រើនណាស់បងជីណាតញ្ងហ្នឹងហើយអីគេណែនក៏ចូល live វិញហើយឯកែតំហៃចូល live វិញឥឡូវខ្ញុំសំណពោពី fan មួយបានអត់សូមលោត share ម្នាក់មួយខ្ញុំនិយាយពីក្នុងចិត្តរបស់ខ្ញុំឲ្យបងអូនដឹងបងប្អូនខ្ញុំក៏ចង់ដឹងដែរអូខេបានអត់ព្រោះខ្ញុំនឹងថាបងសេណាតក៏ចង់ដឹងស្រីខ្ញុំក៏ចង់ដឹងអ្នកនៅក្នុងផ្ទះក្នុងក្រុមហ៊ុនរបស់ខ្ញុំចង់ដឹងទៅចង់ដឹងហើយខ្ញុំក៏សូមនិយាយប្រាប់បងអូនដោយត្រង់ដូចគ្នាចាចង់និយាយនឹងចង់ខ្ញុំចាញ់ហ៎ខ្ញុំចង់និយាយថារឿងហ្នឹងបងអូនប្រកាសចង់ដឹងដែរបើបងអូនអត់លោត share ទេក៏មិនមានអត់មានពេលព្រោះខ្ញុំប្រយ័ត្ននិយាយចឹងបងអូនក៏ចង់ដឹងដែរបងអូនខ្ញុំសួរបងអូនលោតសេរើ10អ្នកក៏ដែរគាត់សេគឺខ្លួនឃើញក្បាលមនុស្សអញ្ចឹងឃើញរូបក្បាលក្បាលមនុស្សនឹងគឺគាត់សេហើយតែបើអត់សេទេមាមីសុំអត់និយាយព្រោះអីមាមីប្រញាប់ដែរព្រោះអីយឹមហ៎នៅពេលដែលយើងទិញសំរុតយឺតពេកយើងតអត់ទាន់ទេបងអូនជួយសេដើម្បីខ្ញុំក៏ចង់ដឹងដែរខ្ញុំចង់ដឹងថាមេជួយអីចានិយាយពីអ្វីដែលគាត់សំណពរហ្នឹងហើយដាក់ដាក់លេខបងអូនសេនិយាយពី Face សំណពរហ្នឹងហើយខ្ញុំដឹងឥឡូវមាមីដឹងនិយាយអី COVID បែប Face សំណពរតើឥឡូវបែរអត់ជាមកឥឡូវនិយាយរឿងឥឡូវ fan ចង់សំណពររឿងអីខ្ញុំនិយាយពីអ្វីដែល fan សំណពរហ្នឹងហើយអត់ឲ្យខុស fan សំណពរហ្នឹងទេនិយាយពីរឿង fan សំណពរហ្នឹងមកចាឥឡូវស្អចាដាក់ដៃចោលខ្ញុំចាំស្ដាប់តែហ្នឹងអ្វីទៅខ្ញុំអត់ដឹងថា fan សំណពរអីមកដឹងសោះអា fan សំណពរខ្ញុំមក fan ធ្លុះតរងថ្ងៃខ្ញុំមិនមើល fan ធ្លុះខ្ញុំមើលធ្លុះអតាស្អតាក៏និយាយពេលខ្លះរឿងខ្លះខ្ញុំតាមតាំងខ្ញុំធ្វើម្ដងធ្វើម្លឺខ្លះទៅរឿងខ្លះសពៀតពេកខ្ញុំធ្វើម្ដងធ្វើម្លឺខ្លះទៅពេលដែលយើងយករឿងនោះខ្ញុំអាននោះខ្លួនពេកយើងដាក់លួចយកអត់សុវ័យចិត្តទៅចូលក្នុងជាហើយមីតែចឹងទៅយើងលក្ខណៈយើងនេះទៅឥឡូវអូខេតោះឥឡូវសុំនិយាយណានិយាយហ្នឹងអត់ទេហ្វេនគាត់អត់ចង់ដឹងទេពួកបាយយូមិញអូខេចិត្តមួយឥឡូវសោះមកខេចិត្ត4ចាំក្នុងការអ្នកខ្លះលោតថ្មអស់ខ្លះអីចឹងទៅ
ប៉ុណ្ណឹងហើយឥឡូវខ្ញុំគិតថាខែវក្តៅមែនចាខ្លាចក្តៅមេក្តៅមួយមេមួយមីខ្លាចហត់នេះឥឡូវយើងទិញសន្ធោះអត់តាន់ឥឡូវហ្នឹងឯងទិញយត់ហត់អត់តាន់ញ៉ាំស្អែកមេនៅពីទៀតនេះពីអត់តាន់យកមកមេអត់កើតទេអីមេអត់មានក្តីទេតាសោះមេពីក្បាលនេះដូចតោនៅមុខទេហើយហ្នឹងហ្នឹងហើយយើងកូនក្រៅក្បូនមេមានមិនឃើញតោពីនោះឯងតោពីគេឲ្យគឺសម្រាប់ចាំផ្លូវបងគេអាចយកតាណាទេបងគេឲ្យទុកចាំផ្លូវបើយកទៅបានស្អីត្រូវនេះទៀតញោមឲ្យបាយយំស្រែកបាច់ជឿនតាឥឡូវនេះបងប្អូនទាំងគ្នាមកវិសិទ្ធិលំពោតាំងពី 26.6 រហូតដល់រហូតលោតដល់ 26.4 សាហាវមែនសាហាវណាស់ទឹកមាត់របស់មាមីប្រៃល្អមែនចាហើយមាមីចង់ប្រាប់បងប្អូនទាំងគ្នាថាមករយៈនេះគឺបងប្អូនថ្លៃមាមីគឺគាត់អត់ឲ្យមាមីឡាយទេសូម្បីតែចេញវីដេអូគឺគាត់ឲ្យមាមីសម្រាប់យកកម្លាំងប៉ុន្តែមាមីគឺទ្របបានចិត្តដឹកហ្វេនអញ្ចឹងបើសិនជាថ្ងៃណាមួយមាមីឈប់ឡាយបងអូនកុំនឹកមាមីណាកុំនឹកមាមីអីពួកអីពេលដែលមាមីដកខ្លួនពីការឡាយគឺកុំនឹកមាមីមាមីទៅធ្វើអីផ្សេងផ្សេងទៀតហើយអញ្ចឹងអធិស្ឋានទុកមុនណាព្រោះអីមាមីអត់ចង់មានរឿងអ្វីដែលជារឿងតែស្គរជារឿងអ្វីដែលរឿងដែលអត់សុខចិត្តប៉ះពាល់ដល់មាមីអញ្ចឹងឲ្យមាមីសុំទោសទុកមុនណាបងប្អូនទាំងគ្នាហើយដូចវគ្គមុនអញ្ចឹងសិញញុំឡាយមិនចៃកដោថាហ្វេនឥឡូវមានថាហ្វេនអត់មានថាហ្វេនអត់មានថាហ្វេនចែកបន្តទៀតចែកអ្នកដែលគាត់លោតត្បូងហ្នឹងហើយលោតត្បូងចែកតាថាហ្វេនឥឡូវមានអត់មិនមានចែកបើមិនបានចែកហើយបងណាប្រាប់ថាឲ្យតែគាត់ share ទៅមានតែលឹកតាក់តងទៅគាត់ហ្នឹងហើយមិនចាំដាក់លេខដាក់អីឲ្យគាត់ share ទៅបើគាត់មានលោតត្បូងអាហ្នឹងយើងចែកថាហ្វេនលឹកតាក់តងទៅឲ្យ directពួកអីមកមេធ្វើប៉ុនម្ដងអត់ក្រោមរាប់ម៉ឺនដុល្លារឯងបងអូនចៃប៉ិតអត់និយាយចាអញ្ចឹងបើសិនជាបងអូនកូនឯងគាត់ចូលមកមុនដំបូងគឺយើងចៃធម្មតាចៃជាកដោសិនបន្តមកទៀតបើយើងចៃមាសតាមក្រោយហើយជំហានចុងក្រោយគេបងអូនគឺចាប់ឆ្នោតចៃឡានបរោយឥឡូវហ្នឹងសម្រាប់អ្នកតលាក់លេងឥឡូវឡានបរោយចៃឡានបរោយចុងនិយាយថាចាចុងក្រោយចៃឡានបរោយអ្នកសាចុងនិយាយថាឥឡូវនេះមុនភ្ជុំហ្នឹងគឺយើងមានដាក់កដោមាសក្នុង100លេខ100លេខគឺមានចំនួន30កញ្ចក់អត់ទេដោយសារតែភ្ជុំមកយឺត្រដៃគាត់ចាត្រដៃ100លេខគឺមានមាសចំនួន30កញ្ចក់ពីមហុនឡើងទៅសំបីតែបានមហុនក៏30ដុល្លារដែរមហុនណាអញ្ចឹងមានរហូតដល់5ទីអញ្ចឹងមិនចូលដើមបាត់ណា100លេខមានកដោមានតែមានកដោកដោមានមាសមានមហុនមាន5ហុនមានមួយជីមានមួយតលឹងប៉ុន្តែ100លេខសំណាងទាំងអស់គ្នា100លេខមានតែ30កញ្ចក់ទេតែបានអ្នកណាប៉ះចំកញ្ចក់មាសអូយសំមេតាថាចុះក្រុមហ៊ុនមកបើកជាមួយនឹងមីបើកពីមីហិតបានអាកណោតំណដៃយកទៅវិញទៀតអូយសិញញោមឯងសម្រាប់អតិថិជនតែគាត់ខ្ញុំមិនជឿថាមួយថ្ងៃនេះខ្ញុំខាត1លានដុល្លារហ្វេនដាក់លេខចឹងចាំខ្ញុំមិនជឿថាមួយថ្ងៃនេះខ្ញុំខាត1លានដុល្លារបងអូនតម្លាក់លេខទូរស័ព្ទទីតាំងតម្លាក់លេខខោបិលេខការ៉េ3ចោលហាមវេលុយខោបិលេខការ៉េ3កុំវេហាមវេលុយខោបិលេខការ៉េ3លេយប់លេថ្ងៃសរុប free UV មកទីឈុត35សូមបញ្ជាក់មួយទៀតឲ្យបានច្បាស់ឈុត35បានពងពីទី free ខាងខាងជូនគឺមានកដោមាស30កញ្ចប់អ្នកដែលអាចកដោមាគឺគាត់ទទួលបានកដោផ្សេងផ្សេងពីនឹងទៀតតែបើអត់បានមាគឺមានកដោផ្សេងអូយសាហាវណាស់សញ្ញុំហេតណាឈុតទាំងអស់អូយសញ្ញុំហេតណាស់មកមីទិញខទិញឲ្យគេទិញសវត្តសិនចឹងបើសិនជាមាគឺមានដាក់ជាកដាសស្លឹកឆ្នោតអូតែបើសិនជាកដោគឺមានកដោឃើញភ្លាមភ្លាមតែឲ្យកដាស្លឹកស្នោគាត់ទៅអីមិនឲ្យរបស់ប្រើគាត់ទៅសញ្ញុំហីឲ្យស្លឹកស្រីឲ្យគាត់យកធ្វើអីហូបការហ្នឹងហីធំធំអត់ទេកដោមានអាធំធំគឺត្រូវឲ្យកដោផ្សេងផ្សេងគាត់ទៅគាត់ប្រើកើតទៅលោកប្រើមិនអត់តដឹងថាអីបើអូតម្លាក់លេងហ្នឹងធំធំទៅវាមិនដៃថ្ងៃនឹងខាត1លានដុល្លារទេដាក់ទៅសញ្ញុំអត់ទេខ្ញុំនិយាយថាចេះកដោមានចាប់ពីមួយជីឡើងគឺមកបោកដល់ក្រុមហ៊ុនឈុតនេះ35ឈុតនេះ45ឈុតនេះ45 free សម្រាប់ដឹងជូនបានកដោទៀតកដោបបបានមានយកមានបបានកដោធម្មតាយកកដោធម្មតាតែសុំអ្នកដែលកដោ
មីគឺបាន30លេខអធិស្ឋានម៉ាមីសុំយកទៅ30លេខនេះមែឆាត់ទៅភ័យខ្លាំងណាមែនទេ100ចាប់ម៉ាមី100កញ្ចប់បានមាន30កញ្ចប់តួខ្លែងឆាត់ទៅភ័យបងបន្តជួយ22បងជួយថាទៅភ័យដល់បវាយបាត់សម្រាប់បាត់មកខ្នងស្បៃសលោងខ្ចីមានសំណើមកកំប៉ុង3236 22 22បងមួយថ្ងៃនេះលេខបវាយមកកំប៉ុង30ខ្ញុំមកជឿថាមួយថ្ងៃនេះខ្ញុំខាត់មួយលានដុល្លារបងដល់លេខមកដល់លេខបងដល់លេខមកមកកំប៉ុង32 36ខ្ញុំអត់ជឿទេ100កញ្ចប់មានកដោមាសចាប់ពីប្រហុនឡាលរហូត15ជ័យ30រង្វាន់ខ្ញុំសូមសម្រក់សូមសម្រក់អ្នកដែលត្រូវមាសបងប្អូនណាគឺសម្រក់សម្រក់ក្រុមហ៊ុនអើយលេដបវាយមកកំប៉ុង30អ្នកចង់ស្បានស្បែកស្អាតបាត់សង្វាបាត់មិនខ្នងស្បែកខ្មៅស្បែកស្អាតលាបលេគេអត់ចូលអត់សមកកំប៉ុង32 36អត់ស្ទឹកលេងមានចាំណាហ៎សងចំណាំងហ៎មានកដោបើអត់និយាយទៅពីមហុនរហូតដល់មកតលឹងទី1ទី2ទី2បងទី2ណាទី2បងបានកដោផ្សេងផ្សេងបានកដោផ្សេងផ្សេងមិនមែនតតែលោទេចាដាក់លេខទូរស័ព្ទទាំងអស់គ្នាលោសេរើអត់លោសេរើបានទៀតចាតោះចូលដល់ចូលលក់ចូលលក់លក់មកដល់ផលអាចារ្យមកប្រអប់18ថ្ងៃទៅទៅដល់15ទៅមកប្រអប់ថាមកប្រអប់បើបើបានមាសសូមមកបើមួយក្រុមហ៊ុនតែបងបានមាសបានអីផ្សេងយកឬមួយក៏អីបងយើងមិនអាចបានគ្រប់គ្នា100លេខមិនអាចបានតែ100លេខទេប៉ុន្តែបើជាសំណាងព្រោះ100លេខយើងមាន30លេខដែលមានកដោមាសចាសូម្បីតែបងបានមកហ៊ុនក៏បាន30ដុល្លារដែរហើយបើហ៊ុន30បងអាចឥឡូវប្រហែល700ប៉ាសពតត្រូវយើងចំចឹងនេះបានទៅខ្ញុំអត់ទោចចិត្តដែរបងអើយសំណាងដាក់មាសគាត់ទៅសំណាងដាក់មាសគាត់ទៅសួរជាមួយម៉ាក់ចាំទៅសំណាងដាក់គាត់ទៅសំណាងបាជាទៅសម្រាប់អតិថិជន100លេខគឺមាន30លេខដែលមានកញ្ចប់មាសចាឈុតសម្រាប់60ដុល្លារបងសម្លាញ់ចាបងបានមាសយកមាសបងអត់បានមាសបងមានកដោអីផ្សេងក្នុងនោះប៉ុន្តែខ្ញុំសូមបញ្ជាក់អ្នកដែលសំណាងសូមខ្ញុំយកមកបើកនៅក្រុមហ៊ុន60ដុល្លារបងចានេះអត់ហ៊ានទម្លាក់លេខទេឆាតទៅផ្សេងចង់បានតែខ្វះលុយបាច់តែលេខអីឆាតទៅផ្សេងចានេះយកលេខខ្លួន36ឆាតទៅផ្សេងខ្ញុំសូមចាបង32 36មកកំប៉ុង32 36លេខខ្លួនខ្ញុំបញ្ជាក់ណាបើមានអ្នកណាឆាតទៅអេតទៅអ្នកនឹងចោលខ្ញុំមិនដឹងទេអ្នកណាឆាតទៅអ្នកណាអេតទៅអ្នកនឹងចោលបងមកកំប៉ុងនេះមកឈុតនេះ60អត់សុំកាដូទេអើតែសុំឈុត35មួយក៏បានប្រើអស់6ឈុតហើយបងមកនេះលក់សិនបងចាំបន្តិចតបវិញកុំអោយឯងបងនឹងបញ្ជាក់ណាឈុតនេះ60ដុល្លារបងបានមាសបងមកបើកពីក្រុមហ៊ុនចាប់ពីមួយជីឡើងតែមកក្រោមមួយជីគឺមានមាសក្នុងហ្នឹងហ្មងតែខ្ញុំសុំបញ្ជាក់ណាអើយអតិថិជនមិនមែន100លេខបានតែ100លេខទេអោយទៅស្រីខ្ញុំស្ដាប់ឲ្យជួនចាបានកដោបានកដោទេបានមាសបានមាសតែមិនអត់មានអត់មានអត់សោះទេណាឈុត35អត់មានអត់សោះទេណាព្រះហើយអត់មានអត់សោះទេចាសោះនេះអត់មានអត់សោះទេចាបងមើលថ្ងៃមិញអត់មានទេតំតែនិយាយត្រូវគ្នាមិញសុខខ្ញុំសុំមីបាន100លេខទេណាចាលេខយកផ្លែថ្ងៃសរុបខលចិនឈុតនេះ35មិញលុយស្ប៉ាមកឈុត12តែមកឈុតហ្វ្រីមកឈុតអូខេព្រឹកមិញលុយស្ប៉ាស្ប៉ាភ្លៀងសអភ្លៀងលៀបលេទៅសស្គូចាជំនួសកាសិកាចាស់ខ្មៅក្រាំងក្រាំងស្អាតមកឈុត12តែមកឈុតតាមជុំអត់ចិត្តកាត់ចិត្តបងអត់ប្រោពណ៌រំអត់ឈួលអត់ល្មោះយកទៅស្ប៉ាសិននៅបងសម្លាញ់ចាលើកទៅសៃឡើងទៅសៃកឲ្យបងអត់ខ្វល់ទេចង់ឡើងបណ្ណាឡើងទៅមានសៃកពាក់ឲ្យបាំងហីចាមានសៃកពាក់ឲ្យបាំងហីចាតោះអញ្ចឹងសម្រាប់ឈុតនេះ35ដុល្លារបងបានកដោកដោបើបានជាមាសអេតខ្លាំងហ្មងបងតែគាត់បានមាសក៏បានអីផ្សេងដែរខ្ញុំសុំបងសម្លាញ់ណាគាត់ឈុតទៅផ្ទៃទៅខ្ញុំខ្ញុំទៅក្រោមលេងជាប់ឯងខ្ញុំយកឈុត45ទប់លេងជាប់ឯង45ដុល្លារបងបានជាមួយនឹងចាស់ហ្វូមពីទីពីលើទៀតចាស់ព្រីដាប់បងបានមាសបងណាកុំភ្លេច screenshot ចូលផេកជាកដោចា screenshot ចូលផេកបងសម្លាញ់ខ្ញុំសុំបញ្ជាក់ខ្ញុំសុំបាន100ឈុតខ្ញុំសុំបាន100ឈុតតែ100ឈុតទេបងបងអារដូវដាក់មាសបានម្ដងបងក៏ទៅចិត្ត1
យើងអត់កត់លេខបងឯងសូមបងថាចប់ហេកយើងអត់កត់លេខបងទេចាយើងអត់ឲ្យតម្លាក់លេខទេសូមបងចង់បានអីបងថាចប់ហេកបងចំណាញ់ណាកដោគឺខាងក្រុមហ៊ុនរៀបចំចាកដោគឺបានដាក់កដោតែឲ្យបងបងបាត់មើលបើឃើញកដោប្រើ